រុមនិស្សិតប្រមាណជា20នាក់បាទនៅក្នុងចំណោមនិស្សិតជាច្រើនដែលមកពីបណ្ដាខេត្តនានាចូលរួមប្រឡងនៅក្នុងសាលាពេទ្យសម្ដេចហ៊ុនសែនគឺបានបាត់ទូរស័ព្ទទំនើបអស់ជាច្រើនគ្រឿងក្រោយពីបានដាក់ទុកនៅក្នុងកាតម៉ូតូហើយចូលទៅប្រឡងករណីបាត់ទូរស័ព្ទរបស់ក្រុមនិស្សិតពេទ្យនេះគឺបានកើតឡើងកាលពីវេលាម៉ោង4បាននឹង20នាទីល្ងាចថ្ងៃទី26កក្កដាម្សិលមិញនៅម្ដុំអគារវឌ្ឍនៈផ្លូវព្រះនិវងក្នុងសង្កាត់ស្រះចកខណ្ឌដូនពេញបើយោងតាមសម្ដីរបស់ជនរងគ្រោះម្នាក់បានរៀបរាប់ឲ្យដឹងថាមុនពេលប្រឡងគ្រូអនុរិយគឺមិនអនុញ្ញាតឲ្យយកទូរស័ព្ទឬក៏ឯកសារផ្សេងៗចូលទៅក្នុងបន្ទប់ប្រឡងទេទើបពួកគេនាំគ្នាយកទូរស័ព្ទដៃទុកខាងក្រោមកែបម៉ូតូរៀងៗខ្លួនដែលផ្ញើនៅសន្តិសុខនៅក្នុងបរិវេណសាលានោះក្រោយប្រឡងចប់ចេញមកវិញស្រាប់តែឃើញកែបម៉ូតូត្រូវបានគាស់ទាំងអស់និងបាត់អស់ទូរស័ព្ទជាច្រើនគ្រឿងទើបផ្ញើផ្អើលឆោឡោឡើងបាទប្រពន្ធបានបន្ថែមទៀតថាបញ្ហានេះអ្នកទទួលផ្ញើម៉ូតូមិនទទួលខុសត្រូវឡើយដោយក្រោយពេលកើតហេតុពុំមានសមត្ថកិច្ចចុះមកជួយអន្តរាគមន៍ទេដោយពួកគេនាំគ្នាទៅដាក់ពាក្យបណ្ដឹងដោយខ្លួនឯងនៅប៉ុស្តិ៍នគរបាលរដ្ឋបាលស្រះចកបាទនេះជាករណីបាត់ច្រើនមែនតើយើងឃើញថាបាត់ដល់ទៅ20គ្រឿងណាបាទហើយបើសិនជាបាត់មួយអីយើងមិនសូវចាប់អារម្មណ៍តែទៅបាត់ច្រើនពេកចាប់អារម្មណ៍មែនតើហើយកន្លងមកពាក់ព័ន្ធទៅនឹងការកឹបម៉ូតូការផ្ញើម៉ូតូផ្ញើកង់ផ្ញើអីហ្នឹងយើងឃើញកញ្ញាសេងឈួនឆ្ងល់សបុតខ្លះដាក់មកថាបាត់គឺមិនទទួលខុសត្រូវទេគឺមិនទទួលត្រូវទៅលើរបស់របរដែលផ្ញើគាត់ទេក៏ប៉ុន្តែការដែលយើងផ្ញើគាត់នៅក្នុងរូបភាពមួយដែលយើងត្រូវពឹងលើគាត់ឲ្យគាត់ជួយមើលថែរក្សាក៏ប៉ុន្តែសបុតទៅបញ្ជាក់ថាបាត់គឺមិនទទួលខុសត្រូវអាតោះនឹងខ្ញុំគាត់ឆ្ងល់ដែរមិនដឹងថាម៉េចហើយផ្ញើម៉ូតូហើយក៏មានតែផ្ញើមួកបើសិនជាផ្ញើម៉ូតូបាត់មួកក៏មិនអាចធានាខុសត្រូវដែរគឺមានយកទាំងថ្លៃម៉ូតូហើយនិងថ្លៃមួកទៀតបាទមានយើងមានផ្ញើម៉ូតូមានផ្ញើមួកជាមួយគ្នាអញ្ចឹងណាប៉ុន្តែដល់ពេលបាត់គាត់អត់ធួត្រូវអានឹងមិនវិញឥឡូវយើងរងចាំមើលបន្តទៀតយ៉ាងម៉េចករណីនេះហើយយើងនឹងរងចាំព័ត៌មានថ្មីថ្មីជាបន្តទៀតបាទ